ម្សិលមិញរៀបចំខ្លួនទៅហាងមិត្តភ័ក្តិបងប្អូនហើយនិយាយពីថាយូរយូររៀបចំខ្លួនម្ដងកុំនឹងតែងខ្លួនផាត់មុខផាត់ម្សៅណាខ្ញុំគឺថាចេញទៅក្រៅច្រើនតែមុខស៊ីនស៊ីនក៏ប៉ុន្តែយូរយូរចេញក្រៅទៅជួបមិត្តភ័ក្តិប្តីអីអញ្ចឹងម្ដងម្កាលអញ្ចឹងក៏ធ្វើខ្លួនម្ដងម្កាលទៅបងប្អូនហើយហើយទៅហាងមិត្តភ័ក្តិក៏ដោយសារខ្ញុំថ្ងៃ13ខួបកំណើតបងប្អូនក៏ប៉ុន្តែមិត្តភ័ក្តិគេហៅទៅញ៉ាំអីអីអញ្ចឹងគេដូចថាមកជួបជុំគ្នាខួបកំណើតខ្ញុំអញ្ចឹងអញ្ចឹងក៏ទៅធ្វើមុនថ្ងៃអញ្ចឹងទៅហើយនេះបងប្អូនគឺខ្ញុំទៅហាងមិត្តភ័ក្តិដែលគាត់លក់សាច់អាំងហ្នឹងបងប្អូនហើយហើយនិយាយទៅមិត្តភ័ក្តិតាន់ដែរដែរម៉ាអ្នកដែលប្តីខ្ញុំមិត្តភ័ក្តិគាត់ហៅមិត្តភ័ក្តិគាត់ម៉ាអ្នកហ្នឹងបងប្អូនហើយបងស្រីអីហ្នឹងហើយមិត្តភ័ក្តិប្រុសប្រហែលអ្នកទៀតអញ្ចឹងណាហើយនឹងពេទ្យថ្មិញដែរធ្វើថ្មិញឲ្យខ្ញុំហ្នឹងក៏គាត់ទៅដែរចាហើយនិយាយទៅគឺដូចខ្ញុំនិយាយអញ្ចឹងកន្លែងគាត់គឺសាច់អាំងគឺប្រភេទសាច់ល្អល្អបងប្អូនហើយសាច់ឆ្ងាញ់ហើយនេះម្នាក់ពីរនាក់ប្តីប្រពន្ធនេះគឺជាពេទ្យថ្មិញខ្ញុំបងប្អូនចាហើយប្រហែលអ្នកទៀតប្រុសប្រុសហ្នឹងគឺមិត្តភ័ក្តិប្តីខ្ញុំចាសិតតែមិត្តភ័ក្តិដែលទៅស្ទូចត្រីស្ទូចអីមួយគ្នាអញ្ចឹងណាហើយអាសាទៅផ្ទះគាត់អាសាមកផ្ទះខ្ញុំហូបបាយហូបអីនិយាយទៅគឺញឹកញាប់មិត្តភ័ក្តិដែលអាសាញឹកញាប់មកហូបបាយហូបអីអញ្ចឹងអញ្ចឹងបានប្តីខ្ញុំគាត់ហៅបើសិនតែមិត្តភ័ក្តិផ្សេងផ្សេងទៀតអត់បានហៅទេដោយសារគេរវល់ការងារគេបើកហាងលក់ដូរអីអញ្ចឹងទៅចាហើយបងប្អូនមើលប្រភេទសាច់អូយនិយាយថាសាមញ្ញគឺខ្ញុំញ៉ាំច្រើនមែនតែនដោយសារថ្ងៃខួបកំណើតផងគាត់ដាក់ទៅជាពិសេសគឺថាមានបងប្អូនមិត្តភ័ក្តិគាត់មកជួបជុំគ្នាមកគ្រប់អឺថ្ងៃខួបកំណើតឲ្យខ្ញុំអញ្ចឹងអញ្ចឹងមានអារម្មណ៍ថាសប្បាយបងប្អូនហើយហើយដូចខ្ញុំឯហ្នឹងរាល់ឆ្នាំគឺខ្ញុំមិនដែលធ្វើខួបកំណើតធ្វើអីទេដោយសារមិត្តភ័ក្តិខ្ញុំគាត់ដឹងខ្ញុំខួបកំណើតអញ្ចឹងក៏ហៅមកហាងគាត់អីអញ្ចឹងណាមកញ៉ាំអីហើយអីអញ្ចឹងទៅហើយគេអឺធ្វើបាច់ផ្កាលុយឲ្យមួយបាច់ដែរបងប្អូននិយាយទៅអារម្មណ៍ទី1ដូចថាគាត់ឲ្យកដោអញ្ចឹងគឺវាមិនច្រើនទេក៏ប៉ុន្តែទឹកចិត្តគាត់ណានិយាយទៅដូចខ្ញុំនិយាយអញ្ចឹងខ្ញុំអត់អ្នកដែលធ្វើខួបកំណើតខួបអីទេបើច្រើនទៅខួបកំណើតគេបើខ្ញុំងាយទេរឿងខួបកំណើតខួបអីហ៎តែដោយសារមិត្តភ័ក្តិគាត់ហៅឯងនៅឃើញថាមកហាងគាត់ញ៉ាំសាច់ញ៉ាំអីផងទៅមិត្តភ័ក្តិផ្សេងទៅក៏គេទិញនំខេតនំអីអញ្ចឹងទៅហើយបងប្អូននឹងស្រាប់អីនៅកន្លែងហ្នឹងទៅច្រើនតែផឹកស្រាមានសាច់អាំងមានស្រាមានអីចឹងទៅនិយាយប្រាច់គ្នានិយាយគ្នាលេងចឹងទៅគឺសប្បាយតែម្ដងបងប្អូននិយាយទៅខ្ញុំរាប់តែពេលគឺថាការងារខ្ញុំគ្មានអីក្រៅពីទៅក្រៅញ៉ាំបាយជាមួយមិត្តភ័ក្តិនិយាយគ្នាលេងអញ្ចឹងទៅចាហើយក្រៅពីហ្នឹងនៅផ្ទះធ្វើស្ត្រីមេផ្ទះពេញលេងអញ្ចឹងទៅណាបងប្អូនហើយនេះគឺដល់ម៉ោងគេយកនំខេតមកឲ្យផ្លុំហើយហើយមុនផ្លុំគេច្រៀងជូនពរអីអញ្ចឹងទៅនិយាយទៅលើកទី1បងប្អូនហើយដែលមិត្តភ័ក្តិគេធ្វើខួបកំណើតឲ្យគឺលើកទី1របស់ខ្ញុំមែនតែនបើថារាល់ដងគឺខ្ញុំមិនដែលធ្វើទេបើមិត្តភ័ក្តិគេហៅទៅខួបកំណើតគេ10ដងខ្ញុំមិនទាន់ធ្វើម្ដងផងព្រោះអត់ទម្លាប់ផងបងប្អូនដល់អញ្ចឹងទៅសារនេះគឺទៅហាងមិត្តភ័ក្តិគេមូបាច់ផ្កាឲ្យហើយនៅមានអ្នកទិញនំខេតឲ្យមានអារម្មណ៍ថារំភើបដោយសាររាល់ដងគឺអត់ដែលធ្វើអត់ដែលអីទេយើងឃើញឥឡូវយើងចាស់ទៀតហ៎មានអីដល់ពេលចាស់ហើយបានមិត្តភ័ក្តិធ្វើខួបកំណើតឲ្យសប្បាយមួយយ៉ាងក្រៅពីទៅញ៉ាំបាយអីរួចរាល់ហើយឆ្អែតហើយនាំគ្នាមកច្រៀងបន្តទៀតនៅ KTV។